ការបង្ហាញមុខមាត់ថ្មីនៃម៉ូតូអគ្គិសនីដែលបានដាក់បង្ហាញក្នុងសួនកំសាន្ត Camping Bar ក្នុងតំបន់ OCIC ជ្រោយចង្វាដោយមានការបញ្ចុះតម្លៃមិនធ្លាប់មានក្នុងរយៈពេល1ខែក្នុងរយៈពេលពេញ1ខែមិថុនាឆ្នាំ2024នេះមហាជនជាច្រើនបានមកទស្សនានៅការបង្ហាញរូបរាងថ្មីរបស់ម៉ូតូអគ្គិសនី Maoyang ដែលនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Wem Auto Trading Eco ដែលមានទីតាំងស្ថិតនៅការិយាល័យលេខ521ផ្លូវជាតិ 6A ភូមិគៀនឃ្លាំងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញសូមបញ្ជាក់ថាក្រុមហ៊ុន Wem Auto Trading Eco បាននាំចូលកង់អគ្គិសនីនិងម៉ូតូអគ្គិសនីគ្រប់ប្រភេទមានច្រើនម៉ូតច្រើនម៉ូដែលទាន់សម័យសម្រាប់គ្រប់អតិថិជនតាមតម្រូវការអាចមកទស្សនាបាននៅទីតាំង Showroom និងជិះសាឡុងដោយសេរីនៅទីតាំងសួនកំសាន្ត Camping Bar ក្នុងតំបន់ OCIC ខណ្ឌជ្រោយចង្វាឬអាចទំនាក់ទំនងផ្ទាល់លោកទេពកុម្ភៈអ្នកចាត់ចែងទូទៅនៃក្រុមហ៊ុន Wem Auto Trading ដែលមានលេខទូរស័ព្ទ02 944 589រមោរដ្ឋបាលក្នុងកម្មវិធីនេះផងដែរលោកទេពកុម្ភៈអ្នកចាត់ចែងទូទៅនៃក្រុមហ៊ុន Wem Auto Trading Eco បានសម្ដែងនៅអំណរគុណជាមួយនឹងសេចក្តីរំភើបរីករាយដែលបានទទួលសិទ្ធិផ្ដាច់មុខលើការចែកចាយម៉ូតូអគ្គិសនី Maoyang មានច្រើនម៉ូតច្រើនម៉ូដែលដោយមានការគ្រប់គ្រងយ៉ាងពេញលេញពីធនាគារដៃគូគួរឲ្យទុកចិត្តរបស់ក្រុមហ៊ុន Wem Auto Trading ដូច្នេះអតិថិជនទូទៅអាចទទួលបានកម្ចីពីធនាគារដើម្បីទិញម៉ូតូអគ្គិសនីជាមួយនឹងអត្រាការប្រាក់ទាបបំផុតអនុម័តឆាប់រហ័សបំផុតនិងមិនត្រូវការវត្ថុបញ្ចាំឬអ្នកធានាLand Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia